ជោគជ័យនិងបរាជ័យមនុស្សដែលទទួលបានជោគជ័យមានសមត្ថភាពមានឥទ្ធិពលដល់អ្នកដែលនៅជុំវិញពួកគេនិងសហការជាមួយពួកគេក្នុងអាកប្បកិរិយាមិត្តភាពអ្នកបរាជ័យស្វែងរកចំណុចខ្សោយរបស់ខ្លួននៅលើអ្នកដទៃទៀតភាពខុសគ្នារវាងមនុស្សជោគជ័យនិងមនុស្សបរាជ័យមនុស្សដែលទទួលបានជោគជ័យដឹងច្បាស់ពីអ្វីដែលខ្លួនចង់បានជឿជាក់លើសមត្ថភាពនិងឆន្ទៈក្នុងការលះបង់ពេលវេលានៃជីវិតរបស់ខ្លួនដើម្បីសម្រេចបាននូវគោលដៅពួកគេអ្នកបរាជ័យមិនមានគោលបំណងជាក់លាក់មួយសម្រាប់ជីវិតហើយតែងតែជឿជាក់ថាទទួលបានភាពជោគជ័យគឺជាលទ្ធផលនៃតំណាងហើយចាប់ផ្ដើមធ្វើការពេលមានឥទ្ធិពលពីខាងក្រៅមនុស្សជោគជ័យបានបង្ហាញពីទស្សនៈរបស់ពួកគេអំពីអ្វីដែលពួកគេដឹងនិងអាចធ្វើវាបានទាំងស្រុងតាមរយៈប្រាជ្ញាមនុស្សបរាជ័យបង្ហាញមតិលើបញ្ហាដែលពួកគេបានដឹងនិងមានចំណេះដឹងតិចតួចឬគ្មានយល់អ្វីបន្តិចអំពីបញ្ហាទាំងនោះមនុស្សជោគជ័យបានផ្សះផ្សាទំនាក់ទំនងជាមួយមនុស្សគ្រប់រូបដោយមិនតាក់ទងទៅនឹងផលប្រយោជន៍ចំណែកមនុស្សបរាជ័យរក្សាទំនាក់ទំនងតែជាមួយអ្នកដែលមានអ្វីដែលពួកគេចង់បានមនុស្សដែលទទួលបានជោគជ័យបណ្ដុះចំណេះដឹងនិងពង្រីកការអត់ឱនពួកគេបានរស់នៅឆ្ពោះទៅរកផលប្រយោជន៍រួមរបស់សហគមន៍អ្នកបរាជ័យបញ្ញាមានកម្រិតអាត្មានិយមដូច្នេះពួកគេបានដាច់ឆ្ងាយពីឱកាសអំណោយផលនឹងទំនាក់ទំនងមិត្តភាពជាមួយនឹងសង្គមមនុស្សជោគជ័យតែងតែជាមនុស្សរស់នៅនឹងបច្ចុប្បន្នភាពនឹងបានមើលឃើញថារឿងនេះជាការទទួលខុសត្រូវដ៏សំខាន់ដើម្បីដឹងថាអ្វីដែលកំពុងកើតឡើងចំណែកមនុស្សបរាជ័យមានការចាប់អារម្មណ៍តើទៅនឹងតម្រូវការបន្ទាន់និងអ្វីដែលខ្លួនត្រូវការដោយមិនខ្វល់ថាល្អឬអាក្រក់